មោហាប្រតិការក្រុតគុនខ្មែរគឺបានចាប់ផ្ដើមបើកទំព័រថ្មីនៃពិធីប៊ុនអំទូកក្រៅមានការខកខានជាច្រើនខែឆ្នាំមកហើយដែលនៅក្នុងកម្មវិធីប៊ុនអំទូកມັນបានប្ររពំឲ្យក៏មិនមានមោហាប្រតិការប្រដាល់គុនខ្មែរកើតឡើងនោះដែរនៅថ្ងៃទី26ដែលជាថ្ងៃអំទូកទី1នេះកម្មវិធីក្រុតគុនខ្មែរគឺបាន នวมទស្សនវិជ្ជាបការប្រកួតមិត្តភាពអន្តរជាតិគុណខ្មែររហូតដល់3គូនិងការប្រកួតម៉ារ៉ាតុងចំនួន2គូនិងប្រកួតលក្ខណៈមិត្តភាពចិត្តនិងចិត្តចំនួន2គូផងដែរនៅក្នុងការប្រកួតនេះបងប្អូនប្រិយមិត្តណាឃើញថាប្រទេសកម្ពុជាយើងគឺអខានយូហើយអញ្ចឹងដើម្បីអបអរសាទរនូវពិធីបុណ្យអុំទូកអោអាមុកនិងសំពះព្រះខែស្ថានីយ៍ទូរទស្សន៍ តតកសហគមន៍ជាមួយនឹងគ្រឹតរៀបចំនៅមហាបដិការដកកក្រាកដើម្បីស្វាគមន៍នៅពិធីបុណ្យអុំទូកងារឆ្នាំ2023ដែលត្រូវប្រ rup ឡើងនៅថ្ងៃទី26 27និង28នារ៍ខែវិច្ឆិកានៅក្នុងឆ្នាំ2023ហើយមហាបដិការគ្រឹតគុនខ្មែរនេះផងដែរ គூជាមហាព្រឹត្តិការដកកក្រើកនៅក្នុងប្រតិជនចក្រកម្ពុជាយើងដែលប្រមូលផ្ដុំទៅដោយក ලා ករជើងខ្លាំងជាតិនិងជើងខ្លាំងអន្តរជាតិជាច្រើនដើម្បីមកជួបគ្នាតតាំងបញ្ចេញនៅស្និទ្ធក្បាច់គុនប្រយុទ្ធរៀងរៀងខ្លួនហើយសម្រាប់នៅក្នុងមហាមហាព្រឹត្តិការក្រុតគុនខ្មែរនាថ្ងៃទី26ក្នុងឆ្នាំ2023ចាប់ពីវិលីមម៉ោង6ល្ងាចនេះតទៅនឹងមានការប្រកួតមិត្តភាពអន្តរជាតិ ដែលចូលរួមសុទ្ធសឹងតែជាកីឡាករល្បីៗប្រ ريع របស់ព្រឹត្តិការណ៍ជាតិកម្ពុជាយើងហើយសម្រាប់គូទី1គឺកីឡាកររឿងចត្រានឹងត្រូវប៉ះជាមួយនឹងកីឡាករសាមប៊ុនថងនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមគូមិត្តភាពជាតិនិងជាតិទី2ខំកូនក្លានឹងត្រូវជួបជាមួយនឹងក្លាចាស់ម៉នសាមេតចំណែកឯគូ마រ៉ាតុងទម្ងន់54គីឡូក្រាមមានកីឡាករគុណខ្មែរចំនួន4រូប ចូលរួមប្រកួតដើម្បីដណ្ដើមនៅពានរង្វាន់របស់គ្រុតគុណខ្មែរនៅក្នុងនោះកីឡាករបានលឹមនិងត្រូវតទល់ជាមួយនឹងកីឡាកររិទ្ធវិបុលនៅក្នុងគូទី3ចំណែកឯគូទី4ដែលជាគូ마រ៉ាតុងផងដែរនោះគឺកីឡាករធុនអៀងលេងនិងត្រូវតតាំងជាមួយនឹងកីឡាករសុករិទ្ធ អ្នកទាំងបួននេះអ្នកណាឈ្នះនឹងឡើងមកជប់គ្នានៅវគ្គប្រដាល់ប្រត់ដើម្បីដណ្ដើមពានរីឯគូមិត្តភាពអន្តរជាតិគូទីមួយនៅក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះនោះគឺអ្នកលីរន្ទះជើងដងទុនលេសាប10000សក់ហុចនិងត្រូវតតាំងជាមួយនឹងអ្នកប្រយុទ្ធកណ្ដាប់ដៃដែក Super X Win Oval ដែលឆ្លងដែនមកពីទឹកដីប្រទេសថៃចំណែកឯគូមិត្តភាពអន្តរជាតិទី2ដែលជាគូប្រកួតលក្ខណៈអំបោះឆៅគឺ អ្នកលេងកណ្ដាប់ដៃស្រីក្លៀននៅជ័យជំនះកឹមវាសនាមកពីតូបឆាត់យង9 11និងត្រូវប៉ះលេខអំបោះឆៅជាមួយនឹងកីឡាករដែលមានឈ្មោះថាផាយៈសមុយដែលជាកីឡាករល្បីរបស់សងវៀនថៃហ្វាយទៀតផងចាំមើលថាការប្រកួតរបស់កឹមវាសនាជាមួយនឹងផាយៈសមុយអ្នកទាំងពីរនេះអ្នកណាទទួលបាននៅលទ្ធផលល្អសម្រាប់កឹមវាសនាអ្នកលេងកណ្ដាប់ដៃឆក់កែងរុ មកពីកងទួតឆាត់យង91បងប្អូនប្រកាសជាបានស្គាល់នៅគេឈ្មោះបោះសំឡេងរបស់ខ្លួនហើយចំណែកឯកីឡាករថៃផាយៈសមុយអ្នកប្រយុទ្ធឆ្លងដែនមកពីទឹកដីថៃគឺជាតារានៅក្នុងសងវៀនថៃហ្វាយហើយក៏ជាកីឡាករម្នាក់ដែលមានឈ្មោះបោះសំឡេងខ្លាំងហើយក៏ជាកីឡាករដែលក្រុងនៅខេត្តករវត្តថៃហ្វាយផងដែរផាយៈសមុយលើកនេះមកទឹកដីប្រទេសជាណាចកកម្ពុជាជាលើកទី2 ត្រូវជួបជាមួយនឹងកីឡាករកឹមវិស្នាលេងលក្ខណៈអំបោះឆៅត្រូវប្រកួតនៅគូទី6នៅក្នុងប្រភេទទម្ងន់69គីឡូក្រាមចាំមើលថាតើអ្នកទាំងពីរនេះអ្នកណាឈ្នះអ្នកណាចាញ់កឹមវិស្នាឬក៏ផាយៈសមុយដែលជាអ្នកឈ្នះហើយគូនេះផងដែរក៏ជាគូមួយដ៏កក្រើកនៅក្នុងមហប្រតិការដ៏ធំនេះផងដែរចឹងសម្រាប់បងប្អូនដែលចូលរួមទស្សនានៅក្នុងពិធីបុណ្យអមតຸກថ្ងៃទី1 comple នៅមុខសន្តាគារសុខានៃត្រៃមកខាងនៃរដ្ឋធានីភ្នំពេញរបស់យើងនឹងមានការប្រកួតដុកកក្រើកបងប្អូនគ្រាន់តែជីកទៅគឺឃើញក្នុងកម្មវិធីដុកកក្រើកនេះហើយហើយនៅឡាយមឿនសក់ហុចក៏ត្រូវតតាំងជាមួយនឹងកីឡាករไทย Super X ផងដែរ Super X ម្នាក់នេះក៏ជាម៉ូយចាស់របស់យើងដែរបងប្អូនប្រិយមិត្តណាមឿនសក់ហុច2គីឡូ67 65អៃឡានីសមកវាយត្រឹមគីឡូ63គីឡូក្រាមកន្លះនឹងគូមិត្តភាពអន្តរជាតិមួយគូទៀតគឺកីឡាករបញ្ញាហ៊ួយហាក់ប្រកួតនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមជាមួយនឹងកីឡាករដែលមានឈ្មោះថាបាសាមិតមកពីសាធារណរដ្ឋអ៊ីរ៉ង់បាទនេះគឺជាសមាជិកគូមិត្តភាពអន្តរជាតិចំនួន3គូនិងគូមិត្តភាពជាតិនឹងជាតិចំនួន4គូចាំមើលថាការប្រកួត នឹងក៏ក្រៅដល់កម្រិតណាបងប្អូនកុំភ្លេចជួយស៊ែនៅព័ត៌មានមួយនេះដើម្បីចែករំលែកទាំងអស់គ្នាហើយសម្រាប់នៅថ្ងៃទី2ខ្ញុំបាននឹងចេញនៅព័ត៌មានបន្ទាប់ទៀតគឺមានកីឡាករថុនរធីមានកីឡាករឈឿនល្វៃត្រូវដណ្ដើមខ្សែក្រវាត់មានឃឹមបូរ៉ាមានឃឹមឌីម៉ានៅត្រូវដណ្ដើមខ្សែក្រវាត់ផងដែរអរគុណច្រើនជុំរៀបលា